រឿងរ៉ាវទាំងអស់ពិសេសគឺកសិកម្មនិងការផលិតបាទកសិកម្មយើងផ្ដោតលើកសិកម្មតែកសិកម្មហ្នឹងគឺសម្រាប់ខ្ញុំបងប្អូនខ្លះស្គាល់ខ្ញុំមកច្រើនហើយខ្ញុំជាអ្នកដឹកនាំនៅក្នុង business បណ្ដាញហ្នឹង20ឆ្នាំជាងប៉ុន្តែឥឡូវហ្នឹងយើងផ្ដោតមកធ្វើម៉េចរកផលិតផលនៅក្នុងស្រុកឲ្យឃើញហើយផលិតផលខ្លះក៏គិតថាតាកាហ្វេថ្នាំតំពេញអាហារអំប៉ុនអីគ្រឿងសម្អាងអីឡាក់ដែរតែផលិតផលទាំងអស់ហ្នឹងអត់បានជួយដល់សហគមន៍ទេឥឡូវនេះយើងក៏រងរៀបចំឲ្យប្រជាពលរដ្ឋយើងជាអ្នកផលិតនៅកសិផលលក់កក៏បានជីយើងដាក់ចូលជីក្នុងស្រុកជីផលិតក្នុងស្រុកផលិតក្នុងស្រុកនេះគឺយើងមិនទៅរុករោសារធាតុនឹងខ្លួនឯងបានទេយើងនាំវត្ថុធាតុដើមមកគេធ្វើបានយើងធ្វើបានថៃគេធ្វើបានគេនាំវត្ថុធាតុដើមមកចូលប្រទេសគេផលិតហើយគេនាំមកយើងវៀតណាមក៏ដោយប្រទេសផ្សេងៗនាំមកហើយយើងមានបទពិសោធន៍នៅនឹងយូរហើយឥឡូវហ្នឹងយើងរួមគ្នាយើងផលិតនាំវត្ថុធាតុដើមហ្នឹងយកមកវិខ្ចប់ក្នុងស្រុកដើម្បីកាត់បន្ថយចំណាយនឹងច្រើនអាហ្នឹងគឺលក្ខណៈពិសេសហើយតម្លៃវិធូបាទបងប្អូនយើងអាចប្រកួតប្រជែងបានហើយយើងជារោងចក្រមួយអញ្ចឹងយើងចង់ផលិតបងប្អូនណាក្នុងសហគមន៍ចង់ផលិតអីក៏ផលិតទៅដាក់ក្រុមហ៊ុនណាគេចង់មកផលិតក៏យើងជាកន្លែងផលិតហើយតែនៅក្នុងនោះយើងផលិត brand មួយរបស់យើងបាទហើយយើងរៀបចំ program system ពីមុនទៅ build the system ឲ្យគេប្រើ system របស់គេមកជីវិតមកនោះប្រើរបស់គេទំនិញរបស់គេប្រព័ន្ធរបស់គេហើយយើងអ្នកគ្រាន់តែធ្វើទីផ្សារធម្មតាដើម្បីយកផលចំណេញតិចតួចតែយើងវាយលុយទៅឲ្យគេទាំងអស់មានក្រុមហ៊ុនខ្លះខ្ញុំអាចរកលុយគេរាប់ពាន់លានដុល្លារបាទតែឥឡូវនេះគឺបទពិសោធន៍ទាំងអស់ហ្នឹងវាដល់ពេលវេលាដែលយើងត្រូវគិតថាអញធ្វើបានប៉ុន្តែអញធ្វើបានយើងរៀបចំអ្នក program តសេ program ឡើងវិញរៀបចំប្រព័ន្ធហ្នឹងដើម្បីជា platform មួយដើម្បីងាយស្រួលនឹងធ្វើការដល់បងប្អូនទាំងអស់គ្នាហើយផ្ដោតទៅលើរឿងការផលិតរបស់សហគមន៍ផលិតអីបងប្អូនសម័យផលិតអីខ្លះសាក់នៅក្នុងមូលដ្ឋានតាមស្រុកតាមភូមិហ្នឹងឯងធ្វើអីបានធ្វើទៅវាផ្សាររបស់ខ្លួនឯងមកធ្វើឲ្យវាផ្សាររបស់ខ្លួនឯងផ្សារមួយឯងហ្នឹងមិនយកទៅដាក់គេផ្សារហ្នឹងវាកើតនៅក្នុងស្រុកក្នុងភូមិបងប្អូនហ្នឹងបាទអញ្ចឹងរួមគ្នាបង្កើតផ្សារពីមុនថាធ្វើបានអត់ទីផ្សារផលិតបានអត់ទីផ្សារឥឡូវយើងមានទីផ្សាររបស់ខ្លួនឯងនេះចំណុចពិសេសឲ្យវានៅកន្លែងហ្នឹងចង់ឲ្យវាត្រូវការ share ព័ត៌មាននឹងឲ្យបងប្អូននឹងច្រើនស្ដាប់ឲ្យស្ដាប់ឲ្យគិតឲ្យមានហេតុផលនៅបច្ចុប្បន្នកុំឲ្យទាញទៅរកអតីតកាលណាទាញរកអតីតកាលអត់ត្រូវទៀតទេបាទមនុស្សយើងថ្ងៃនេះខ្ញុំទៅចេញមកពីជួបបងប្រធានសហគមន៍ធំមួយបាទដែលរំពឹងតលុយពីលើមកបាទគេកំងប្រទេសនេះកំងអីទេនេះគេទិញអីគេ order គេអីគេវិនិយោគលើអីចឹងទៅលុយសិតដល់រាប់រយរាប់ពាន់លានប៉ុន្តែដល់ពេលយើងបានមកដល់ខាងក្រោមវានៅទៅអីមកមិនទាន់រួចនោះមកហងមកដល់ក្រោមនេះយើងរៀបចំទទួលយកនៅការកិច្ចសន្យារបស់គេអត់បានចឹងហើយយើងកំពុងតែរៀបចំធ្វើម៉េចរៀបចំសហគមន៍ខាងក្រោមហ្នឹងឲ្យកើតចឹងយើងមានទាំង clinic យើងមានទាំង cafe យើងមានទាំង mart ការផ្សារសហគមន៍ហ្នឹងដើម្បីឲ្យបងប្អូនមានផ្សារខ្លួនឯងផ្សារខ្លួនឯងប្រែមកថាគាត់ដាំដុះអីបានគាត់ផលិតអីបាននៅក្នុងភូមិហ្នឹងយកមកដាក់លក់បានយើងធ្វើកិច្ចសន្យាគ្នាហើយគាត់ធ្វើអីមកតាឲ្យតែមានទីទួលផ្ទះមានស្រែមានចម្ការធ្វើយកមកដាក់ចូលនឹងបានទី2យើងទៅយកផលិតផលពីរោងចក្រផ្ទាល់នៅក្នុងនាមយើងជា platform ធំបាទ platform ធំនេះឲ្យមានភាពងាយស្រួលសម្រាប់បងប្អូនបាទមិនដូចអ្វីដែលយើងធ្លាប់ជួបថងខ្ញុំជាអ្នក business បណ្ដាញអីអញ្ចឹងអីធ្វើអញ្ចឹងទៀតមិនទេអាប់ដេតអស់ហើយបាទខ្ញុំអាប់ដេតឲ្យមានភាពងាយស្រួលអស់ហើយផ្សារហ្នឹងគឺផ្សាររបស់បងប្អូនបងបើបងប្អូនមានផ្សារខ្លួនឯងបងប្អូនយកមកលក់ចំណេញបើបងអត់ផ្សារទេទៅអង្គុយលក់ក្នុងផ្សារផលិតបានមកទៅអង្គុយលក់ក្នុងផ្សារតែឥឡូវយើងមានផ្សាររបស់ខ្លួនឯងផ្សារខ្លួនឯងបើន័យថាបងប្អូនអាចយកមកដាក់លក់ដាច់មកយកលុយចំណេញទៅបាទយកលុយថ្លៃដើមទៅឬក៏ចំណេញប្រហែលយកតាមនឹងទៅតែផ្សារហ្នឹងចំណេញយើងចែកភាគរយទៅឲ្យបងប្អូនវិញទៀតអាហ្នឹងលក្ខណៈពិសេសចឹងហើយបងប្អូនត្រូវដឹងថាដំណាក់កាលនេះណា
ជាដំណាក់កាលដែលបងប្អូនទៅពង្រឹងខ្លួនឯងក្នុងការផលិតដែរខ្ញុំអត់ចង់និយាយសមរភូមិមុខទេខ្ញុំនិយាយសមរភូមិក្រោយវិញសមរភូមិមុខខ្ញុំស្ដាប់ភាសាថៃបានវាហួសពីឈឺចាប់វាហួសពីឈឺចាប់ហើយប៉ុន្តែយើងត្រូវធ្វើម៉េចក្នុងខំនឹងការឈឺចាប់ត្រូវរឹងមាំឡើងត្រូវប្រឹងឡើងត្រូវជំនះឲ្យគ្រប់គ្រងសាមគ្គីគ្រប់គ្រងគ្នាអ្នកសមរភូមិមុខធ្វើអីអ្នកសមរភូមិក្រោយធ្វើអីប្រជាជនខ្មែរយើងនៅតាមស្រុកទៅតាមភូមិនឹងពិសេសគឺអ្នកខ្លះដែលត្រឡប់មកពីត្រឡប់ចូលមកក្នុងប្រទេសវិញហ្នឹងត្រូវមានអាជីពអីធ្វើមុខរបរអីយើងមានកន្លែងពិគ្រោះយោបល់ដើម្បីឲ្យបងប្អូនរៀបចំមុខរបរនៅមូលដ្ឋាននឹងបងប្អូនត្រូវយល់ថាមានស្រែមានចម្ការអីហ្នឹងគឺសិតតែកន្លែងដែលផលិតបានទាំងអស់មនុស្សនៅលើโลกនេះគិតរួចពីញ៉ាំឯងអត់ប៉ុណ្ណាក៏ដោយក៏មិនអាចអត់ញ៉ាំបានដែរហើយវាញ៉ាំបាយញ៉ាំម្ហូបមានបន្លែមានត្រីមានសាច់ឡាក់ដែលទាំងអស់ហ្នឹងត្រូវការឲ្យបងប្អូនជាបរិបទផលិតពីតាមមូលដ្ឋានមកអត់មានរោងចក្រណាតឡើងមកផលិតវាបានទេបាទមានតែដីមានទឹកមានដីបាទមានពន្លឺថ្ងៃមានខ្យល់គ្រប់គ្រាន់ទើបយើងដាំបានហើយប្រទេសយើងនេះណាអំណោយទានណាស់បាទអំណោយទានពីធម្មជាតិដូនតាយើងមកសំណាងដែលយើងរស់នៅលើទឹកដីនេះដែលវាអំណោយទានក្នុងការធ្វើដំណាំកសិកម្មគ្រប់ប្រភេទពិភពលោកអីទៅមើលប្រទេសគេខ្លះរកកន្លែងធ្វើស្រែអត់បានកន្លែងដាំដុតឃើញទេដោយការពីខែ12ខ្ញុំទៅអាហ្វ្រិកចឹងទ្វីបអាហ្វ្រិកបាទគេកម្រងគេទិញកយើងទៅផងហើយគេឲ្យទៅជួយអភិវឌ្ឍដាំដំណាំស្រូវនៅអាហ្វ្រិកផងតែគេនេះទៅដល់ទឹកភ្នំមិនងាយមានរកកន្លែងណាអំណោយទានទៅធ្វើស្រែទេដូច្នេះទៅពេលយើងទៅដល់ទីនោះយើងមើលឃើញថាអូសុកខ្មែរយើងសំណាងតែមានយើងមានដីអំណោយទានអញ្ចឹងមានដីមានទឹកមានដីមានពន្លឺថ្ងៃមានខ្យល់គ្រប់គ្រាន់ប្រជាបរតមានខ្លះមហត្តាពីហត្តាបេតានឹងនាំគ្នាមករួបរวมគ្នាមកសិក្សាចំណេះជំនាញបច្ចេកទេសត្រឹមត្រូវដាំទៅឲ្យបានផលហើយយើងធ្វើគាត់លក់វត្ថុធាតុដើមយើងកែច្នៃធ្វើខ្លួនឯងលក់ផលសម្រាប់ឧទាហរណ៍ថាធ្វើស្រូវបានកិនតែជាងកលក់កដែលចុះថ្លៃឯងសម័យខ្ញុំចូលទៅក្នុងសារធម្មជាតិ1គីឡូម្លិះបាទម្លិះ1គីឡូ6100 1គីឡូមួយថង់វា10គីឡូថ្លៃប៉ុន្តែមនុស្សនឹងញ៉ាំបើមនុស្សអត់ញ៉ាំគេអត់លក់ទេអ្នកមានលុយគេញ៉ាំបាទគេហូបគេទៅយកទៅហូបបាទអាហ្នឹងយើងមើលឃើញអញ្ចឹងហើយខ្មែរយើងមានធនធានធម្មជាតិដែលអាចធ្វើឲ្យបានច្រើនយ៉ាងអញ្ចឹងរួមគ្នាមកយកចំណេះបងប្អូនខ្វះអីបងប្អូនមកប្រឹក្សាយោបល់ Agro Clinic ហ្នឹងគឺជាកន្លែងពិគ្រោះយោបល់ផ្ដល់បច្ចេកទេសដល់បងប្អូនផ្ដល់បច្ចេកទេសដល់ច្រើនយ៉ាងមិនមែនផ្ដល់តែតំណាំទេខ្ញុំជា coach ជាអ្នកបង្វឹកក្រោយពីយើងមាន Covid មកខ្ញុំក៏អត់ចង់ទៅសាងអីទៀតទេខ្ញុំអ្នកដឹកនាំ business បណ្ដាញបទពិសោធន៍ចំណេះដឹងក្នុងគ្រួសារឥឡូវយើង upgrade វាបាទយើងធ្វើអភិវឌ្ឍវាឲ្យវាទំនើបឲ្យមានភាពងាយស្រួលឲ្យអ្នកចូលរួមនោះវាបានប្រយោជន៍ចូលរួមឲ្យបានចំណេញដែលឧទាហរណ៍វាបង្កើតផ្សារនៅសហគមន៍អញ្ចឹងបងប្អូនបង្កើតផ្សារមួយនៅក្នុងសហគមន៍បងប្អូនរងអីបងប្អូនទៅទិញពីគេពីផ្សារទូទៅផ្សារខាងក្រៅផ្សារទូទៅចំណេញគេមិនចាយយើងទេហើយបងប្អូនដាំអីបានទៅអង្គុយលក់នៅក្នុងបាទពីក្រៅមកប្រឡោះពិបាកដាំមួយហើយពិបាកលក់ម្ដងទៀតឥឡូវយើងមានផ្សាររបស់បងប្អូនផ្សារបងប្អូនប្រែមកថាបងប្អូនចូលរួមគ្នាដើម្បីបង្កើតផ្សារនេះឲ្យកើតឡើងពេលផ្សារនឹងកើតឡើងបងប្អូនមានតំណែងអីធ្វើដាំអីបានយកមកលក់មានពងមាន់ពងទាមានត្រីមានសាច់មានបន្លែមានផ្លែឈើយកមកដាក់លក់នឹងបានឬក៏ចេះផលិតទៅជាស្អីទៅជាកំប៉ុងទៅជាកញ្ចប់ទៅអីហ្នឹងយើងយកមកដាក់លក់នឹងបានហើយយើងប្រម៉ូទផ្សារហ្នឹងណាយើងផ្សព្វផ្សាយទៅផ្សាររបស់សហគមន៍ពេលដែលបងប្អូនទិញស្អីផ្សេងដែលនៅនឹងធ្វើអត់បានយើងទៅយកផលិតផលហ្នឹងពីរោងចក្រផលិតនៅស្រុកខ្មែរមានច្រើនណាស់យកពីប្រភពដើមយកមកដាក់ចូលក្នុងហ្នឹងដើម្បីឲ្យបងប្អូនទិញនៅក្នុងផ្សារហ្នឹងវាបានធូរថ្លៃទី1ទី2ចំណេញពេលផ្សារចំណេញចែកភាគរយទៅត្រឡប់ទៅបងប្អូនវិញអញ្ចឹងបងប្អូនមកចុះឈ្មោះទៅផ្សារហ្នឹងទៅយកបងប្អូនហើយផ្សារហ្នឹងវាកើតច្រើនកន្លែងទូទាំងប្រទេសគឺថាករណីបែបហ្នឹងបងប្អូនទឹកដាំបានបងប្អូនមានបច្ចេកទេសដាំបងប្អូនមានផ្សារបងប្អូនយកមកលក់បានឃើញទេដាំបានមានទីផ្សារខ្លួនឯងមានជីផលិតខ្លួនក្នុងស្រុកអស់ហើយចង់បានម៉ូតមិនក៏បានដែរជីណាយើងនឹងចែកម្លែកឲ្យបងប្អូនបានយល់ទាំងអស់ហើយយើងនឹងចោះទៅជួបជុំបង្ហាញបងប្អូនឲ្យបានយល់ពីគោលការណ៍ហ្នឹង
ដើម្បីចូលរួមដើម្បីឲ្យប្រជាពលរដ្ឋតាមមូលដ្ឋានហ្នឹងគាត់ចាប់ដើមមានមុខរបរមានការងារមានមុខរបរនៅតាមស្រុកតាមភូមិរបស់ខ្លួនឯងហ្នឹងគឺរោងចក្រពេលបងប្អូនធ្វើច្រើនគ្នាទៅរួមគ្នាផលិតបានតិចអ្នកបានតែច្រើនគ្នាគឺយើងអាចបំពេញតម្រូវការទីផ្សារបានរាល់ថ្ងៃបើយើងបរិបទបំពេញទេយើងទៅប្រកាសទៅយករបស់គេមកហូបហើយអាហ្នឹងត្រូវយល់កន្លែងហ្នឹងទាំងអស់គ្នាដូច្នេះខ្ញុំមានបទពិសោធន៍ហ្នឹងមានគំនិតហ្នឹងដើម្បីចូលរួមមួយពុកម៉ែបងប្អូនហ្នឹងដើម្បីកើតផ្សារសហគមន៍នេះឲ្យខាងទៅបានផ្សារហ្នឹងយើងកើតទៅយើងផ្ដល់ព័ត៌មានផ្ដល់ផលិតផលផ្ដល់កន្លែងលក់តែសំខាន់ជាងគេបំផុតគឺកន្លងមកយើងធ្វើការជួបជុំគ្នាយើងទៅតាមសណ្ឋាគារយើងទៅតាម restaurant យើងប្រម៉ែប្រមូលគ្នាយកលុយទៅឲ្យគេឥឡូវនេះយើងមាន model cafe នៅហ្នឹង model cafe នេះគឺយើងជួបគ្នាយើងមានកាហ្វេយើងលក់យើងមានបង្អែមយើងមាននំយើងមានអាហារសម្រន់ហ្នឹងយើងធ្វើខ្លួនឯងនឹងសហគមន៍ហ្នឹងឯងហើយយើងចាយលុយចាយលុយចំណេះដឹងយើងអាច share free បាច់ក៏លុយទេដើម្បីចូលរួមលើកស្ទួយមានតែយើងសាមគ្គីបែបហ្នឹងទេទើបយើងធ្វើឲ្យសហគមន៍យើងហ្នឹងវារឹងមាំពេលសហគមន៍រឹងមាំហើយបងប្អូនបំរើសេវាបងប្អូនកក់ក្ដៅដាំបាននឹងយកមកលក់ដល់ចំណេញចែកគ្នាត្រឡប់ទៅវិញនេះហើយគឺអ្វីដែលខ្ញុំកំពុងតែគិតទាំងយប់ទាំងថ្ងៃពេលដែលយើងរកស៊ីមកពហិការ6ថៃមកយើងឈឺចាប់ដែរព្រោះយើងដាក់ទុនទៅច្រើនបាទយើងខំប្រឹងធ្វើអីច្រើនយ៉ាងហើយយើងគិតថាប្រទេសជិតខាងគ្នាហើយយើងគិតថាទីមួយយើងគិតថាគេល្អជាងយើងហ្នឹងឯងតែឥឡូវអត់ទេយើងត្រូវគិតថាយើងធ្វើឲ្យកើតទោះបីកាលៈទេសៈណាក៏យើងត្រូវតែល្អដែរយើងរីយើងគ្រប់គ្រងយើងមោទនភាពក្នុងការគ្រប់គ្រងហើយជួយបំពេញបន្ថែមគ្នាធ្វើម្ដងតិចធ្វើពីឥឡូវទៅតិចម្ដងយើងនឹងខ្លាយទៅជាមនុស្សដែលផលិតតែមើលការតាំងពីពណ៌នៅកោះពេជ្រមោទនភាពបាទមានផលិតផលខ្មែរយើងច្រើនណាដោយការនេះខ្ញុំទៅតាក់ទងមួយចែគាត់ប្រើព្រាលយកមកប្រើខ្លួនឯងព្រាលគាត់ធ្វើស្អាតបាទវត្ថុធាតុដើមគាត់ផ្សំគាត់ធ្វើមក9ឆ្នាំ10ឆ្នាំទៅហើយហើយខ្ញុំយកមកតេស្តមើលខ្លួនឯងឈឺចកេះឈឺជង្គង់យកមកបាញ់សាក់មើលទៅហើយដល់ពេលសួរទៅអូជួគាត់ផ្ទាល់ល្អចឹងយើងចង់គ្រប់គ្រងចាំយើងទៅចរចាគាត់ទៅថាខ្ញុំយកមកលក់ឲ្យសមាជិកប្រជាពលរដ្ឋនៅក្នុងសហគមន៍ហ្នឹងលក់ធូរថ្លៃឲ្យទៅអាហ្នឹងយើងបានផលចំណេញឲ្យទៅបងប្អូនយើងវិញទៅច្រើនតែមានតាំងពីភេសជ្ជៈមានតាំងពីនំមានទីអូច្រើនយ៉ាងមែនតើហើយប្រហែលថ្ងៃនេះនៅកោះពុជលក់ដាច់បាទលក់ដាច់គ្រប់គ្រងដូច្នេះយើងមករួមគ្នាធ្វើរឿងហ្នឹងនៅសហគមន៍មិននៅក្នុងផ្សារទេផ្សារវាមានលក់ដោយសារយើងផលិតបានល្អយើងព្យាយាមចូលរួមផលិតប្រជាពលរដ្ឋនៅតាមភូមិហ្នឹងដាំបន្លែក៏ដោយចិញ្ចឹមមាន់ក៏ដោយចិញ្ចឹមទាក៏ដោយចិញ្ចឹមត្រីក៏ដោយស្អីក៏ដោយលាក់ទាំងអស់ហ្នឹងឲ្យវាមានចង្វាក់ផលិតកម្មជាមួយគ្នាវាមានការហៅថាតំណែងតំណងឲ្យដឹងចង្វាក់វាទៅអ្នកណាយកប្រមូលផលថ្ងៃណាអីថ្ងៃណាហើយយើងធ្វើទីផ្សារមុននេះដូចសុខៀមឯនៅបណ្ណនអីចឹងគាត់ដាំអីគាត់តម្លាក់ព័ត៌មានមកគាត់ប្រមូលផលថ្ងៃណាយើងប្រាប់មុនមកដើម្បីជួយឲ្យទីផ្សាររបស់គាត់ហ្នឹងប្រមូលមកលក់អស់ចំណេញលុយអាហ្នឹងគឺគោលការណ៍របស់ពួកយើងហើយជីទៀតសោតយើងផលិតឲ្យលក់ធូរថ្លៃឲ្យមានតម្លៃពិសេសឲ្យហើយអញ្ចឹងបងប្អូនត្រូវយល់កន្លែងហ្នឹងយើងកំពុងតែរៀបចំដើម្បីបង្កើត brand ហ្នឹងទៅគ្រប់ទីកន្លែងទាំងអស់តាមស្រុកមួយផលចំណេញទុកឲ្យសហគមន៍ចំណេញឲ្យយកទៅចែកចាយបងប្អូនរាល់ថ្ងៃបងប្អូនដឹងតែលុយចេញជីក៏ចេញពូជក៏ចេញជួលគេឆោតជួលគេបាញ់ជួលគេអីលាក់ជួលគេទាំងអស់ហើយបានផលមកតម្លៃទៅលើគេដាក់ឥឡូវអត់ទេយើងមកធ្វើអ្វីដែលខ្លួនឯងធ្វើបានហើយគ្រប់គ្រងបានអញ្ចឹងឲ្យធ្វើម៉េចឲ្យចរន្តលុយចូលឲ្យមានចរន្តលុយចូលរាល់ថ្ងៃចរន្តលុយចេញដូរគ្នាតែប៉ុណ្្នឹងតាអញ្ចឹងបងប្អូនទៅព្យាយាមតាមដានទៅជាមួយគ្នាមានអីយើងអាចតំណងមកហើយចូលក្នុងក្រុម Telegram ក៏បានដែរដើម្បីស្ដាប់ព័ត៌មានលម្អិតបន្តពីព្រោះ live នេះខ្ញុំគ្រាន់តែតេស្តសាកល្បងសិនទេបាទពីព្រោះនៅដៃគូយើងរួមគ្នាបង្កើតរោងចក្រផលិតហ្នឹងដោយសារសិតតែយើងឈឺចាប់ទាំងអស់គ្នាទេឥឡូវនេះយើងប្រមយើងទៅឥឡូវថ្ងៃនេះយើងមកយើងទៅមើលខ្ញុំនឹងទៅមើលដល់រោងចក្រនៅកូរ៉េនៅណារោងចក្រនៅហ្វីលីពីននៅកន្លែងណានៅជប៉ុននៅម៉ាឡេអីទាំងអស់ហ្នឹងយើងទៅមើលទៅដល់ហើយយើងយកចំពីប្រភពដើមដូចអាជីនៅខាងក្រោយទេអាក្រុងខ្មៅហ្នឹងឃើញទេអាក្រុងខ្មៅទេអានេះមកពីអាមេរិកអាហ្នឹងមកពីអាមេរិកមកក្រុងនោះ25គីឡូមកពីអាមេរិក
cứ việc xuất mà rồi mà xem đẹp giờ tất cả phải đây bọn ôn phải được việc khôi việc hờ việc đăng việc ọt xì chi ấy lạng lạ nấng anh nâng chầm lồng ọt việc dù đừng miệt po là miệt lồng ọt ở bọn ôn bàn dul ở bàn dul cái này dương dul dương ruộng thì bà này dương dul dương sam kia thì bà này dương dul dương cài phải giỏi đo phải giỏi được kia bà này bà sông chập đang bị màu nâng tới anh à cốt dương được lọ và sao dương ở trong phân này chẳng luôn dương anh phân luôn đây bán dương non kia mà ruột sao mà kỳ cái này cả sạp trong mấy giờ từ kết bị trà là hơi dương được một cái về tới group thì cái này sẽ mẹ bom ôn dưới này mà bom luôn đấy một cái tới chụp xa con này công phân kì thì công rong chạm kì công phân kí công rong chạm kì cứ luôn dương này có chia vào đó qua chỗ sở bán mà lụa sở on đi tinh co kỳ hậu về dân dương sắp cho đây lụa sở kia trên này tinh co kia trên này chẳng như vật về tây trên co đồng sạc cùng thôi thôi dương luộng co thôi anh ấy có gì tầm đây nhảy cái nhất như tầm đây nhảy miền xây miền tây miền sạch miền phải lại rất là tầm ninh được không ở mơ khơi tha ca và lật tầm ninh tầng ó nó vì cả sĩ có cứ chia tầm ninh chân tầng ó nó vừa ruộng thế cái hai ta chịu giả cam này ruộng chặt là trơn cả ta chịu giả cam cứ cả sĩ co dương ruộng cái gì và lật mà nước ót ấy ót bàn tay mà nước ót ai ót hai chân là hai đây chia tầm đời ca bỏ mà được group vậy group P ở trên ring ngồi để bóng ồn na có hộp bài này mà ngày 7 P chân co hộp cục cái này tất ở đây dương có thể chơi cái này rương và lật tất là bài lụa được to lên nó lụa đó bóng ồn chân dương bóng ồn miền tất là hồ tất tinh tất thì hàng kéo tất ra là ngày này na có phát tâm việc cả nghe là đó đặt cho có tọt tất này chân tất có dương rùm cái này dương rùm đi rùm chạo vào cùng cái này bom ôn đừng bàn cả tinh nâng tầm lại bị say hay ní cứ chỉ tầm nâng là o sẽ bom ôn chứ complete tam đàn tầm bạc này nói chi dân tầm đẹp tầm đâu là bài cho được nông group telegram để cho nông telegram trong nông phần hiện ở bỏ trong khang IT đi cái link lại mới nói được add cho thôi mà cho nó xua đập qua rồi miền cái này dương đập dương dul cái này dương dul dương mưa khơi cái này dương mưa khơi dương miền cầm lăng thưa đợi trận này thưa này hãy phó những chân cho họ cái gì lọ thế bác nâng sông xe và nâng dần ở con trai